chưa mà nút xóa mà đã chất sẽ là nam này hỏi nẹp xe mở châu phân này chứ ớt mà nút xóa sẽ là khí nếp bật chí chóng rịp cả mẹn sẽ là khí nếp tâm tạch chia sáng sai ជឿទេជឿទេលើរឿងនេះស្អីស្នេហ៍បងនឹងស្រីគឺនិងស្អីអ្នកខ្ញុំណត់ទៅមកយូមកមួយណាគេណាយើងធ្លាប់ណាមកយូហើយមកមើលរត់ម្ដងហើយមិនស្មានថាបានជួបមុខសុកសុកបែងដងយើងរត់រកគ្នា Make up time.
គួយដែរមិនចាំដល់ញ៉ាំឯងគួយបងទៅថ្ងៃហ្នឹងយើងអត់ហៅគ្នាថាស្រីស៊ីស្បាយស្រីស៊ីស្បាយអូយចាំមកបោកប្រាំឯងណាជួបបួលវើយជួបបួលកន្លែងគេវើយរឿងប៉ុណ្ណឹងប៉ុណ្ណឹងមិនអាចបោកតាមបោកឆ្នាំឯងមកឲ្យបានទៅគាត់មកឲ្យថតឲ្យគាត់មកបោកទៅពួកគេអត់ថតញ៉ាំយកបើឆ្ងាញ់អត់ថតចាំថតបាយអានហើយញ៉ាំអីអស់ចាប៉ុណ្ណឹងទៅបងជួនផ្កាអូនថ្ងៃនេះបងមានពាក្យបិទជាច្រើនចង់និយាយប្រាប់អូនបងពិតជាអរគុណអូនដែលថែរក្សាក្តីស្រឡាញ់អូនចំពោះបងតាំងពីដំបូងរហូតមកដល់ឥឡូវហើយបងអរគុណអូនដែលបានកែប្រែបងពីមនុស្សគល់ឈើទៅជាមនុស្សផ្អែមល្ហែមធ្វើឲ្យអូនសប្បាយចិត្តចេះធ្វើអ្វីគ្រប់យ៉ាងដើម្បីអូនហើយការស្រឡាញ់របស់បងចំពោះអូនគ្មានអ្វីកែប្រែជារៀងរហូតហើយនៅពេលនេះបងមានពាក្យពេចន៍មួយចង់សួរតើអូនតើអូនព្រមរៀបការជាមួយបងអត់ចុះឈឺជួបគ្នាហើយមិនមែនជួបធម្មតាឡើយយើងដាំបេះដូងរួមមួយចាប់ដៃគ្នាបង្កើតគ្រួសារក្នុងនាមបងជាមនុស្សប្រពូសូមដាំជីវិតសន្យានឹងតែរៀងសាស្នេហានិងឲ្យគុំវងថ្ងៃនេះយើងជួបគ្នាហើយថ្ងៃនេះយើងរៀបការហើយថ្ងៃក្រោយយើងនឹងនៅក្បែរគ្នារហូតត្រូវចេញអត់អោនដោយគ្នាមិនត្រូវយកឈ្នះរៀងខ្លួនសូមដាក់ជីវិតក្នុងដៃស្នេហ៍យើងនៅក្នុងតែរៀងតែអស់មួយជីវិតនេះធម្មតាឡើយយើងដាំបេះដូងរួមមួយចាប់ដៃគ្នាបង្កើតគ្រួសារក្នុងនាមបងជាមនុស្សប្រុសសូមដាំជីវិតសន្យានឹងថែរក្សាស្នេហានិងឲ្យគង់